ទីងអាសម្រាប់ជោគសម្រាប់នឹងមួយទៅបោះឲ្យកែវាដាក់នេះទៅបោះប្រមោបចុកប្រមោបញុកអញ្ចឹងវាអត់នេះមកយកខ្ញុំតិចខ្ញុំទៅផ្ទះដែរថាខ្ញុំមករៀនហ្នឹងតែពីខាងលោកនេះមិនមិនស្គាល់លេខតែទៅអត់ស្គាល់កតុយហឹមហើយបើមិនចឹងហាយតែតែទៅធ្វើម៉េចសាក់តែទៅចឹងសាក់តែទៅនេះថ្ងៃទី19យាយស្លាប់ណាអូនស្លាប់តែមិនដល់អូនតែមកឡានដងអត់មកតែទៅបាយនេះហើយមិនទេសួរមិនសេនីសិនសេនីឲ្យវាដឹងវាអត់ចាំទៅលេខខ្ញុំដាក់ណាទីខ្ញុំទៅទៅសិតបើមលេខពូលីលេខនេះខ្ញុំតែទៅមកអូខេមកទៅមកទីដំបូងនេះយើងស្គាល់ហើយអើប៉ាសួរលេខអ៊ំរ៉េទៅបានលេខអ៊ំរ៉េទៅបានអត់ចាំលេខអើហើយខែកមើលអូនលេខម៉ានអានោះអេ53នោះនោះដល់ហើយ535 55ដូចកទុយពពកចាប់យូរមិនភៀនទេប៉ាចូលទៅកទុយ55ចាំតិចមើលយ៉ាងអឺ55អត់មានអត់ចាំហៅក្បាលលេខមើលមើលហៅក្បាលលេខមើលសូនម៉ាសូនកៃកូនកៃសូនកៃកូនកូនចោចើ2 25ឃើញឃើញអើបានអ្នកណាលោកអ្នកអានលើទឹកក្រោះតែទីជំនីកើបនេះខ្ញុំងាប់ទៅលើយ៉ាងហើយទៅទៅបន្តអ
đánh ông. Ông mình đánh chôm mà vô trong quán á ông. Cha cha, xin đi xin lại ông. Cha ông. Ông ăn đâu nay ông? Cha ông, bên đi chạm trộm bây giờ nhóm hoa ông. Cha ông mà. Mày màu một nọc quay bàn đó lấy vô. Mà em toàn chạy màu này. Như là nát chưa? Đâu bro. Có thằng ấy đang du hoa. Chúng nó hạt lời tiền. Bên đi có chứ ngon sẽ bàn gì mình này. Đó. Nè cũng rồi, qua bọn màu không đây. Màu ta. Hồi ta quát vô.
ផ្លែនៅផ្លែដែរគឺផ្លែផ្លែដើមវាដែរវាថាណាផ្លែចោលតាមទីហេប៉ាមិញនៅកន្លែងជប៉ុនគេថាផ្លែឡងពេញតាមចោលស្កាអាខាជីវីតែមុតទៅហ្នឹងអាណានេះគេថាជូរក៏មានដែរប៉ាតែបាញ់ញ៉ាំអានទុំមកទុំប៉ែមកទៅលឹងទៅណាកន្លែងមិនតាក់ទៅបានខ្នាហូបទៀតបាទខ្នាលំពេកដើមខ្ញុំស្នើមួយខែជាងអាកាទៅដំបូងវាផ្លែតុំរហូតដល់លើកនេះឥឡូវមកលំមួយខែជាងវាតុំបាយទៅទៅដល់តុំហូបប៉ាខ្ញាគាត់ហូបផងអត់មានឲ្យពុននេះគាត់ចង់ហូបខ្នាថាផ្លែធំណាស់ធំទៅទៅតាផ្ញើមកទីញ៉ាក់ទៅយកគាត់ចែកគេទីកុំឲ្យខ្ញុំទីឡើយឲ្យខ្ញុំមកទីខ្ញុំឡើងតាំងឲ្យឆ្វាយឈឺទៅណោះបាយធំទៅចាប់ដល់តឡើងទៅមកដល់បាទ